ងៃនេះខ្ញុំមកចែកអីវ៉ាន់តម្លៃល្អឲ្យបងប្អូនទាំងអស់គ្នាមួយគ្រាប់អីវ៉ាន់ខ្ញុំមានតែមួយគ្រាប់ទេណាបងប្អូនទាំងអស់គ្នាអីវ៉ាន់នេះខ្ញុំអាចចែកឲ្យក្នុងតម្លៃល្អបានដោយសារតែអីវ៉ាន់នេះខ្ញុំកាត់ពីភ្ញៀវបានថ្ងៃនេះភ្ញៀវគាត់យកអីវ៉ាន់ iPhone 11យកមកវាយដូរជាមួយនឹង iPhone 13 Pro ហើយចំពោះអីវ៉ាន់ iPhone 11ដែលខ្ញុំកាត់ពីភ្ញៀវនេះគឺជាប្រភេទអីវ៉ាន់ 128G មិនមែនអីវ៉ាន់64ទេប៉ុន្តែតម្លៃខ្ញុំទៅនីឲ្យថាតម្លៃល្អអីវ៉ាន់អ្នកទាំងគ្នាដឹងស្រាប់ហើយថាអីវ៉ាន់ដែលមានចរាចរនៅស្រុកយើងឥឡូវហ្នឹងវាមានអីវ៉ាន់មកទឹកក្រៅស្រុកហើយនឹងមកទឹកក្នុងស្រុកចំពោះអីវ៉ាន់ដែលខ្ញុំកាត់ពីភ្ញៀវបាននេះរាប់ចាត់ទុកថាអីវ៉ាន់មកទឹកក្នុងស្រុកហើយហើយចំពោះបេតេរី Hell វិញគឺនៅសល់ 81% អ្នកទាំងគ្នានៅសល់ 81% ហើយចំពោះអីវ៉ាន់មកគ្រាប់ដែលនៅក្នុងដៃរបស់ខ្ញុំនេះគឺជាប្រភេទអីវ៉ាន់សំណុំវិញអ្នកទាំងគ្នាគឺអីវ៉ាន់សំណុំចំពោះអេក្រង់វិញគឺនៅស្អាតຫມាត់ខៃអត់មានស្នាមឆ្កូតអត់មានដានអត់មានអីទេអីវ៉ាន់នេះគឺខ្ញុំបញ្ជាក់ម្ដងទៀតជាប្រភេទអីវ៉ាន់សំណុំស៊ីនប្រភេទ LLA 128G ចំពោះតួរបស់វាវិញយើងអាចនិយាយបានថាស្អាតអ្នកនាងបើនិយាយទៅនិយាយមួយម៉ាត់ឲ្យខ្លីថាស្អាតប៉ុន្តែវាអាចមានស្នាមខេះស៊ីទីទួចដូចកន្លែងនេះអីវាមានស្នាមសឹកទីទួចមែនតើខ្ញុំសង្ឃឹមថាកាមេរ៉ានឹងចាប់បានហើយគូតនៅគូតខាងក្រោមនេះអ្នកនាងនេះវាមានស្នាមកពិតនៅនេះបន្តិចណាកពិតនៅនេះបន្តិចអញ្ចឹងវាមានស្នាមទៅលើទឹកថ្នាំជុំវិញរង្វង់កាមេរ៉ាប៉ុណ្ណឹងហើយនឹងស្ទើរកន្លែងនេះបន្តិចដាក់ទឹកថ្នាំអ្នកនាងហ្នឹងហើយវាស្ទើរតែប៉ុណ្ណឹងទេក្រៅពីហ្នឹងគឺនៅល្អទាំងអស់ចំពោះសាច់អេក្រង់វិញអត់មានស្នាមឆ្កូតអត់មានដានអត់មានអីទេអេវ៉ាន់នេះយកទៅប្រើគឺត្រជាក់ត្រជុំហ្មងអ្នកនាងគឺត្រជាក់ត្រជុំអេវ៉ាន់សំណុំអ្នកនាងអេវ៉ាន់សំណុំណែនโอเคមានតម្រូវការឆាតមកក្នុង Facebook Page លឿនលឿនអីវ៉ាន់តម្លៃល្អគុណភាពល្អមានតែមួយគ្រាប់ហ្នឹងឯងអ្នកនាងអីវ៉ាន់នេះកាត់ពីភ្ញៀវបានចែកឲ្យតម្លៃល្អអរគុណច្រើន